ក្រុមរုပ်្នឹងជំនាញចូលពេលមើលដែរនិយមតាមណែនស្ដាប់ឬមានឆាណែលនឹងផ្សេងផ្សេងតាមមណ្ដាសង្គម YouTube ទាំងអស់គ្នាតែនេះជាមួយសូមជូនព័ត៌មានថ្មីមួយក្រំចំណងជើងថាអាណិតណាក្រោយពីប្រកាសលួផ្ទះតារាចម្រៀងខេមបាទសំភော်ធ្លាក់ខ្លួនលួ ផ្លែឈើតាមចិញ្ចាំផ្លូវគូឲ្យអាណិតមែនតេនបងប្អូនប្រិយមិត្តរបស់យើងជាទីគោរពរាប់អានបាទតារាចម្រៀងនៅក្នុងស្រុករបស់យើងមួយដួងហើយបាទដែលបាទបន្តពីលោកផ្ទះរបស់ខ្លួនហើយនៅពេលនេះនៅស្រឹមតែមករបរតូចតាញគឺលោកសៅម៉ៅនៅតាមចិញ្ចាំផ្លូវមកផ្ទះគេបាទនេះជារឿងមួយដ៏គួរឲ្យអាណិតបំផុតបាទចំពោះតារាចម្រៀងស្រីនេះបាទដោយជួនណាស់ក៏មកឲ្យប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe និង like លើលោកនេះណែនណាចង់ក្រលើលោកនេះគ្មានអអ្វីបាទៀងតាត់នោះទេវាសនាមនុស្សបាពត់ជិមើលមិនឃើញឡើយជួនកាលថ្ងៃនេះយើងរងរឿងថ្ងៃស្អែកខាងមុខយើងចោះខោយវាគឺជាកតាសັດសានុម៉ាត់ របស់ធម្មជាតិទៅហើយយ៉ាងណាមិញតារាចម្រៀងខឹមសំភော်ដែលបងប្អូនពីពេលកន្លងទៅធ្លាប់ស្ដាប់សំឡេងដល់ពីរស់របស់នាងហើយបាននាងក៏ធ្លាប់រកចំណូលបានតាមរយៈអាជីពសិល្បៈ តែមកទល់នឹងពេលនេះដោយសារតែស្ថានភាពអាជីពសិល្បៈរបស់នាងបានធ្លាក់ចុះខ្លាំងធ្វើឲ្យនាងនឹងសម្រេចចិត្តមកលួចផ្លៃឈើបាននឹងផលិតផលតាមចិនចាំផ្លូវដើម្បីផ្គត់ផ្គងជីវភាពនៅក្នុងគ្រួសារប្រចាំថ្ងៃរបស់នាងបន្ទាប់ពីនៅក្នុងចង្វាក់សិល្បៈឃើញនាងបាក់ផ្លាស់ប្ដូរមករបរបែបនេះធ្វើឲ្យមានការភ្ញាក់ផ្អើលទៅវិញ តាមរយៈប្រភពអ្នកសិល្បៈដូចគ្នាបានឲ្យដឹងថាកន្លងទៅតារាចម្រៀងស្រីរូបនេះធ្លាប់បានប្រកាសលក់ផ្ទះដែលបងរំលោះមួយកន្លែងនៅក្នុងបាទទៅឲ្យម្ចាស់ដើមវិញព្រោះតែស៊ូនឹងការបងប្រចាំខែមិនរួចតារាចម្រៀងខេងសំភ័កត្រូវបានទស្សនីយកិច្ចជ োন មួយចំនួនធ្លាប់ស្គាល់តាមរយៈកាយច្រៀងនៅក្នុងផលិតកម្មមួយចំនួនក្នុងស្រុកបាទ រួមទាំងផលិតកម្មរបស់សមាគមសិល្បៈកលខ្មែរផងដែរនៅលើគេហទំព័រ Facebook ផ្ទាល់របស់តារាចម្រៀងរូបនេះបានលើកឡើងថាពាក្យថាតស៊ូវាងាយនិយាយទេតែបើយើងជួបផ្ទាល់បានដឹងថាពិបាកយ៉ាងណាអមដោយរូបថតកំពុងអង្គុយលក់សាវម៉ៅបាទនឹងបាទផលិតផល ររក្សាសម្រาะបាទនឹងសម្រาะទំនុនខ្លះខ្លះមានសិល្បករនិងអ្នកគាំទ្រជាច្រើនបានបញ្ចេញសារលើកទឹកចិត្តឲ្យនាងបន្តតស៊ូនៅក្នុងជីវិតកណៈគេបាទដឹងថាជីវភាពរបស់តារាស្រីរូបនេះក៏កំពុងតែប្រឈមនឹងការលំបាកខ្លាំងប្រភពពីអ្នកសិល្បៈដែលធ្លាប់បានស្គាល់តារាស្រីរូបនេះបានលើកឡើងថាបាទមុននេះបង ប្រហែលថ្ងៃចុងក្រោយនេះស្រីស្អាតរូបនេះធ្លាប់ស្នើឲ្យមកចាស់បាបូរីលេញអវត្រាធ្វើការទិញយកផ្ទះលវែងពីនាងវិញដែលនាងនឹងបងប្រស់បានបងរំលោះប្រហែលខែកន្លងមកព្រោះតែនាងនឹងមិនអាចស៊ូនឹងស្ថានភាពខ្វះមុខខ្វះក្រោយនឹងក្រោយពេលដែលបងបាប្រស់នឹងមានជំងឺប្រចាំកាយត្រៀមធ្វើការវាសការ គាត់នៅក្នុងពេលខាងមកឲ្យມັນតាន់ដឹងនៅឡាយទេថាតា ដារាស្រីរូបនេះនឹងទទួលការជួយជ្រោមជ្រែងបន្ថែមទៀតពីប្រធានសមាគមសិល្បៈកកខ្មែរនិងអ្នកចិត្តដិននៅឡាយដែរប៉ុន្តែជារីរឿយដារាស្រីរូបនេះតែងតែបង្ខំសារផ្ល្លែកៗអមជាមួយនឹងរូបភាពនៃការអស់សង្ឃឹមក្នុងជីវិតរបស់នាងជាហូរហែផងដែរបាទដោយចំពោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគ្រប់លា